ការបកស្រាយទំនីសុបិនឃើញសត្វពស់វែកក្នុងប្រពៃណីខ្មែរសុបិនឃើញសត្វពស់ត្រូវបានតាក់ទងនឹងសេចក្តីសុខសេចក្តីស្នេហាបើសុបិនឃើញសត្វពស់វែកមានន័យថា1ស្នេហាអាចជាសញ្ញាថាជួបសំណាងស្នេហាឬមាននរណាម្នាក់ចង់ស្និទ្ធស្នាលជាមួយអ្នក2ការព្រួយបារម្ភជូនសញ្ញាដល់ការប្រុងប្រយ័ត្នពីគ្រោះថ្នាក់ឬបញ្ហាដែលអាចកើតឡើងក្នុងជីវិតប្រចាំថ្ងៃ3ការផ្លាស់ប្ដូរធំវាជាសញ្ញានៃការផ្លាស់ប្ដូរដ៏សំខាន់ក្នុងជីវិតអាចនឹងមានការផ្លាស់ប្ដូរផ្លូវការងារឬជីវិតការបកស្រាយលម្អិតអំពីសុបិនឃើញសត្វពស់វែកសុបិនឃើញសត្វពស់វែកមានន័យផ្សេងផ្សេងគ្នាដែលអាចប្រើប្រាស់ក្នុងការវិភាគឬបកស្រាយទៅតាមបរិបទនិងជំនឿបុរាណស្របតាមជំនឿខ្មែរនិងបណ្ដាក្បួនខ្នាតទស្សនវិជ្ជាប្រភេទសុបិននេះអាចមានអត្ថន័យដូចក្នុងវីដេអូនេះ3សំណាងល្អនិងអំណាចសត្វពស់ជារូបសញ្ញានៃអំណាចនិងភាពលេចធ្លោក្នុងជីវិតបើសុបិនឃើញពស់វែកអាចជាសញ្ញាថានឹងទទួលបានឱកាសថ្មីក្នុងការងារឬជីវិតគ្រួសារជាពិសេសប្រសិនបើឃើញសត្វពស់វែកចូលនៅក្នុងផ្ទះអាចនិយាយថាអ្នកនឹងទទួលបានសំណាងយ៉ាងច្រើនក្នុងអនាគត4ការប្រយ័ត្នប្រយែងពីគ្រោះថ្នាក់បើសុបិនឃើញពស់វែកមានលក្ខណៈគំរូឬគួរឲ្យភ័យខ្លាចវាបង្ហាញថាអាចមានគ្រោះថ្នាក់ឬការប្រឈមមួយកំពុងជិតមកដល់ប្រសិនបើពស់វែកព្យាយាមវាយប្រហារឬធ្វើឲ្យអ្នកអរអួលអាចសរសេរថាមានការច្របូកច្របល់ក្នុងការធ្វើសេចក្តីសម្រេចចិត្ត5ស្នេហានិងទំនាក់ទំនងពស់វែកអាចជាសញ្ញាបានជួបស្នេហាប្រសិនបើវាកើតឡើងជាមួយអ្នកប៉ុន្តែស្វែងរកសិទ្ធិសន្តិសុខនោះអាចជាសញ្ញាថានឹងមានការផ្លាស់ប្ដូរដែលផ្ដោតទៅលើទំនាក់ទំនងស្នេហាតម្រុយឆ្នោតសម្រាប់សុបិននេះបើសិនសុបិនឃើញពស់វែកជំនឿសុបិនផ្ដោតលេខត្រូវបានជ្រើសយ៉ាងស័ក្តិសមដូចជាលេខរួម2451លេខបន្ថែម244664ប្រសិនបើពស់មានពណ៌បៃតងលេខ36ប្រសិនបើវាមានអាការៈធំសម្បើមលេខ89តម្រុយលេខឆ្នោតនៅក្នុងការព្យាករណ៍ឆ្នោតតាមតម្រុយប្រពៃណីពស់វែកតាក់ទងទៅនឹងលេខ2 4 6 24 26 46ចំណាំការតម្រុយឆ្នោតនិងការបកស្រាយសុបិនជាគោលបំណងសម្រាប់ការកំសាន្តនិងជំនឿផ្ទាល់ខ្លួនប៉ុណ្ណោះសេចក្តីជូនដំណឹងសូមចងចាំថានិយមន័យសុបិននិងការតម្រុយឆ្នោតគឺជាដំណើរដែលពឹងផ្អែកលើជំនឿផ្ទាល់ខ្លួនសូមប្រើប្រាស់ឲ្យមានការប្រុងប្រយ័ត្នអរគុណបងប្អូនទាំងអស់គ្នាបើសិនពេញចិត្តនៅវីដេអូមួយនេះសូមចុច Like ហើយចុច Subscribe បន្ទាប់មកទៀតសូមចុចសញ្ញារូបកណ្ដឹងសូមអរគុណ។